ួយប្រុសខ្ញុំកើតបន្ទាលត្រអាកពួកយើងបានសង្គ្រោះគាត់ឲ្យជាសះស្បើយវិញភ្លាមៗដោយការលាបប្រេងដូងត្រជាក់និងបុកទឹកជីក្រសាំងទំហំឲ្យគាត់ផឹកទាំងនៅស្រស់ស្រស់ការលាបប្រេងដូងត្រជាក់ធ្វើឲ្យអាការៈរលាកក្រហាយក្តៅដែលវាឡើងផ្ទាំងរឹងលើស្បែករលាយបាត់ទៅវិញអស់ភ្លាមៗចំណែកការផឹកទឹកជីជួយទប់ស្កាត់កុំឲ្យវាក៏កើតឡើងមកវិញជាថ្មីម្ដងទៀតវិធីនេះចាស់បុរាណខ្មែរយើងនិយមណាស់ព្រោះវាអាចសង្គ្រោះបានលឿនទាន់ចិត្តប្រកបដោយប្រសិទ្ធភាពជាពិសេសគឺអស់លុយតិចបំផុតខ្ញុំសូមបញ្ជាក់ជូនប្រិយមិត្តអ្នកទស្សនាថាជំងឺបន្ទាលត្រអាកគឺជាជំងឺសើស្បែកដែលមានរោគសញ្ញាបង្ហាញឲ្យឃើញនៅផ្ទាំងកន្ទួលប៉ោងហើមក្រហមហើយអ្នកជំងឺមានសភាពរមាស់ខ្លាំងពិបាកទ្រាំហើយនៅពេលដែលគាត់អេះពីលើស្បែករមាស់នោះវាក៏នឹងคลายជាសភាពកន្ទួលរឹងហើយវានឹងកាន់តែប៉ោងរឹងឡើងរហូតបណ្ដាលឲ្យមានសភាពឈឺចុកចាប់ពីពេញរាងកាយមូលហេតុដែលនាំឲ្យកើតជំងឺបន្ទាលត្រអាកគឺអាចបណ្ដាលមកពីកត្តាច្រើនយ៉ាងពេលខ្លះវាអាចបណ្ដាលមកពីមេរោគឬបាក់តេរីនៃជំងឺមួយចំនួនដែលមាននៅក្នុងខ្លួនស្រាប់តួយ៉ាងដូចជាជំងឺរលាកគ្រឿងក្នុងរ៉ាំរ៉ៃជំងឺភ្លឺជំងឺស្រែងឬជំងឺរលាកថ្លើមបេឬរលាកថ្លើមសេជួនកាលវាបណ្ដាលមកពីរំញោចនៃស្បែកដោយសារតែអ្នកជំងឺជូតត្រដុសខ្លាំងៗពេកនៅត្រង់បរិវេណដែលស្បែកកំពុងតែសើមទឹកជោកជាំឬក៏បណ្ដាពីសម្លៀកបំពាក់ដែលគេផលិតពីសរសៃអំបោះដែលមានជ្រលក់ថ្នាំគីមីប្លែកៗដែលស្បែករបស់យើងនឹងមិនអាចទទួលយកបានឬក៏អាចបណ្ដាពីសម្លៀកបំពាក់មិនស្អាតល្អជាដើមមានអ្នកខ្លះក៏អាចឡើងរលាកជាបន្ទាលត្រអាកដោយសារបរិស្ថានដែលប្រែប្រួលដូចជាគាត់ត្រូវចំហាយទឹកភ្លៀងឬប៉ះលំអងផ្កាអ្វីមួយយ៉ាងអ្នកខ្លះរលាកដោយប្រតិកម្មចំណីអាហារបើនិយាយពីចំណីអាហារវិញគឺពិបាកកំណត់ថាអាហារណាដែលនាំទៅដល់ការរលាកណាព្រោះអ្នកជំងឺម្នាក់ម្នាក់ប្រតិកម្មទៅនឹងអាហារខុសៗគ្នាអ្នកខ្លះរលាកគ្រឿងសមុទ្រអ្នកខ្លះរលាកនឹងពងមាន់ពងទាអ្នកខ្លះរលាកនឹងជាតិផ្អែមស្ករដែលគេបន្ថែមនៅក្នុងអាហារហើយអ្នកខ្លះក៏រលាកនឹងបន្លែផ្លែឈើផ្សេងៗអាស្រ័យទៅតាមតំបន់និងតាមសុខភាពរបស់មនុស្សម្នាក់ម្នាក់ដើម្បីព្យាបាលជំងឺបន្ទាលត្រអាកលោកអ្នកអាចជ្រើសរើសវិធី2យ៉ាងទី1គឺទៅពេទ្យដើម្បីពិគ្រោះអាការៈផ្សេងផ្សេងលំអិតបន្ថែមមុនឈានទៅដល់ការទទួលថ្នាំព្យាបាលដែលវាអាចមានទាំងថ្នាំលេបឬក៏ថ្នាំលាបវិធីទី2គឺព្យាបាលដោយខ្លួនឯងដោយរូបមន្តបុរាណបន្តទៅទៀតនេះយើងនឹងបង្ហាញពីវិធីសង្គ្រោះដោយរូបមន្តឱសថបុរាណខ្មែរដ៏ល្បីល្បាញមួយដំបងបំផុតសូមលាបប្រេងដូងត្រជាក់ឲ្យសពបរិវេណស្បែកដែលឡើងកន្ទួលហើមក្តាំងនោះហើយម៉ាស្សាថ្នមថ្នមតិចតិចឲ្យប្រេងជ្រាបចូលក្នុងស្បែកវិធីនេះជួយឲ្យសភាពរមាស់ក្តៅហើមបាត់ទៅវិញនៅក្នុងរយៈពេល1ម៉ោងបន្ទាប់មកស្វែងរកជីក្រសាំងទំហំអ្នកខ្លះមិនស្គាល់ឈ្មោះជីនេះក៏ហៅថាជីពងទាកូនចាជីពងទាកូនឬក៏ជីក្រសាំងទំហំមានប្រសិទ្ធភាពអស្ចារ្យណាស់ក្នុងការសង្គ្រោះព្យាបាលជំងឺបន្ទាលត្រអាកពីខាងក្នុងរោជីនេះប្រមាណជាមួយក្តាប់ធំមកបុកឬក៏កិនហើយពូតយកទឹករបស់វាឲ្យអ្នកជំងឺផឹកភ្លាមៗស្រស់ស្រស់វិធីនេះជួយទប់ស្កាត់ការពៀកុំឲ្យអាការៈបន្ទាលត្រអាកកើតឡើងម្ដងទៀតមានន័យថាវាជួយកម្ចាត់ឫសគល់នៃដើមហេតុដែលបង្កឲ្យកើតមានបន្ទាលត្រអាកប៉ុន្តែទោះជាយ៉ាងណាក៏ដោយប្រសិនបើយើងបានដឹងខ្លួនថាយើងរលាកនឹងអ្វីមួយយ៉ាងហើយសូមជៀសវាងឲ្យឆ្ងាយពីរបស់មួយនោះផងទើបជាការល្អប្រសើរ នេះ